បកាយពោច្រានពោញោមញាពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិខ្មែរជាហោហែទាំងក្នុងប្រទេសក្រៅប្រទេសពោហើយនេះជាទស្សនវិជ្ជាសកម្មភាពនិងដំណើរការនៃការកសាងពកតហើយនឹងសាលាក្នុងទីអារាមវត្តស្លែងពោឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបនេះរសៀលថ្ងៃ17មករា2020ច្រើនពោអឺសំដែងថ្លែងអំណរអរគុណនិងជូនបន់ជូនកុសលបានដល់ញោមញាតដែលបានអឺបរិច្ចាគនៅបច្ច័យកំរៃជាបន់ដល់ជាគុណល្អឆោមឆាយតែងបានសុខចិត្តកាយរិចរាយក្នុងអត្ថលោកប៉ុណ្ណឹងក្នុងលោកខាងនីសែនរិចរាយដោយជ័យជោគសម្បូរសម្បត្តិភោគព្រោះបន់យកយងជួយប្រានហើយអ្នកធ្វើបន់ទៀងប៉ុន្មានតែងបានសុខសេមខ្សានក្នុងជាតិនេះនិងជាតិខាងមុខរួចចាក់ទុកទាំងឡាយទាំងពូងអូហើយសូមជូនបន់ណាគឺពុទ្ធពោទាំងឡាយ5ប្រការអាយុវណ្ណៈសុខៈពលៈរួមដោយបដិភិណៈនិងសម្បត្តិ3មនុស្សទេពតាព្រះនិព្វានការមានដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងក្នុងប្រទេសក្រៅប្រទេសដែលបានចូលបុណ្យពោចូលបុណ្យកសាងកុដិសាលាកសាងផ្ទះខ្មែរជួយខ្មែរកសាងសាលាឆទានដែលកើតមានក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបបងក្នុងនោះមានឧបាសិកាអ៊ុំម៉ែនបងញោមស្រីអ៊ុំម៉ែនជាឧបាសិកាជាពុទ្ធបរិស័ទរស់នៅភូមិផ្សារកណ្ដាលពោភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតប្រទេសកម្ពុជាញោមឧបាសិកាអ៊ុំម៉ែនព្រមទាំងកូនចៅណាមានសទ្ធាជ្រះថ្លាកសាងកុដិហើយនឹងសាលាក្នុងទីអារាមវត្តស្លែងគឺកសាងតបូលជាន់ទី2ចរានពោជាវជាក្បឿងចំនួន500ដុល្លារ500ដុល្លារស្មើនឹង30ម៉ែត្រការ៉េក្បឿងម៉ាកខេរ៉ុកពោសកាលិញក្នុង1ម៉ែត្រការ៉េ17ដុល្លារពោក្នុង1ម៉ែត្រការ៉េ17ដុល្លារអញ្ចឹងអរគុណញោមឧបាសិកាអ៊ុំម៉ែនញោមឧបាសិកាអ៊ុំម៉ែនព្រមទាំងកូនចៅណារស់នៅភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យប្រទេសកម្ពុជាយើងនេះឯងពោ500ដុល្លារកសាងកុដិសាលានៅទីអារាមវត្តស្លែងហើយនឹងប្រគេនចង្ហាន់និងបច្ច័យ4បូជាជូនដល់សកម្មភាពព្រះសង្ឃដែលការពីប្រៃឈើសัตว์ប្រៃនិងសម្បត្តិធនធានធម្មជាតិនានានៅក្នុងប្រទេសកម្ពុជាណាដូចជាកិច្ចការពីសិទ្ធិមនុស្សសត្វណាទឹកដីប្រៃឈើផ្សេងផ្សេងច្រើនពោក្នុងសកម្មភាពប្រៃឈើគឺចំនួន400ដុល្លារជាចង្ហាន់ហើយនឹងជាបច្ច័យ4ហើយប្រគេនជូនដល់អង្គខ្ញុំប្រកាសណាអាត្មាភាពលួនសវ៉ាតចំនួន50ដុល្លារ
អរគុណញោមឧបាសិកាអ៊ំម៉ែនពីភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទី2ឧបាសិកាហេងហ៊ុយខេងញោមឧបាសិកាហេងហ៊ុយខេងព្រមទាំងកូនចៅរស់នៅទីក្រុងបូឈុំវត្តធិងឆែតបូឈុំវត្តធិងឆែតប្រទេសអាល្លឺម៉ង់បងញោមមានសទ្ធាជ្រះថ្លាចូលតូងដល់ទិញតូងយោល1កសាងពិឈើដើមតសេចច្រានពោតម្លៃ275ដុល្លារហើយនឹងកសាងតបូលកសាងតបូលកត់នឹងសាលាជាវជាក្បឿងចំនួន500ដុល្លារចំនួន500ដុល្លារស្មើនឹង30ម៉ែត្រការ៉េហើយនគរសាងផ្ទះខ្មែរជួយខ្មែរជូនអ្នកស្រីវិនពោចំនួន225ដុល្លារហើយនឹងប្រកេនបច្ច័យ4ជូនដល់អង្គខ្ញុំគណៈអាត្មាភាពលូនសុវាតចំនួន200ដុល្លារអរគុណញោមឧបាសិកាហេងហ៊ុយខេងណាពីទីក្រុងបូឈុំវត្តធៀងឆែតប្រទេសអាល្លឺម៉ង់ដែលតែងតែមានសទ្ធាជ្រះថ្លាក្នុងដំណើរការកសាងសម្បត្តិផលផ្សេងផ្សេងណាតាមរយៈអង្គខ្ញុំប្រកាសអាត្មាភាពលួនសុវាតពោទី3លោកប្រាក់សុវណ្ណោពោលោកប្រាក់សុវណ្ណោនិងអ្នកស្រីហូវណ្ណារីលោកប្រាក់សុវណ្ណោនិងអ្នកស្រីហូវណ្ណារីព្រមទាំងបុត្រពោពីទីក្រុងប៉ារីសពោក្រុងញោមក្បែរប៉ារីសជាប៉ារីសដែរតែថាប៉ារីសចោះពោប្រទេសបារាំងប្រទេសបារាំងអញ្ចឹងញោមប្រុសប្រាក់សវណ្ណោនិងអ្នកស្រីហូវណ្ណារីព្រមទាំងបុត្រប៉ារីសប្រទេសបារាំងចូលបុនឈាវក្បឿងកសាងតបូលកត់និងសាលាចំនួន100ដុល្លារប្រកេនចង្ហាន់ប្រសង50ដុល្លារនឹងប្រកេនបច្ច័យ4បូជាជូនដល់អង្គខ្ញុំគណៈអាត្មាភាពលូនសុវាត50ដុល្លារអរគុណលោកប្រាក់សវណ្ណោនិងអ្នកស្រីហូវណ្ណរីពីប៉ារីសប្រទេសបារាំងពូទី4លោកអឹងប៊ុនណាតលោកអឹងប៊ុនណាតនិងភរិយាអ្នកស្រីសុកខូចពូអ្នកស្រីសុកខូចព្រមទាំងបុត្ររស់នៅទីក្រុងរ៉ុកវីលទីក្រុងរ៉ុកវីលរដ្ឋម៉ារីឡែនអូសហរដ្ឋអាមេរិកបញ្ញោមិនភ្លេចអំពីការធ្វើបុណ្យឲ្យទានណាកើតមានក្នុងខណ្ឌសណ្ដានហើយបានបរិច្ចាគបច្ច័យក្រៅពីជូនដល់ជនពិការថ្មបានចាត់ចែងរួចរាល់ហើយប្រពន្ធខ្វិនប្តីខ្វាក់នោះហើយ170ដុល្លារគឺញោមមានសទ្ធាជ្រះថ្លាកសាងកុដិហើយនឹងសាលាក្នុងទីអារាមវត្តស្លែងជាវជាក្បឿងច្រើនពោក្នុង1ម៉ែត្រការ៉េ17ដុល្លារអញ្ចឹងញោមចូលបុន170ដុល្លារកសាងកុដិនិងសាលាក្នុងទីអារាមវត្តស្លែងអរគុណលោកអឹងប៊ុនណាតនិងភរិយាអ្នកស្រីសុកខូចពូអ្នកស្រីសុកខូចនិងកូនចៅពីប៉ារីសប្រទេសបារាំងទី5លោកនិងអ្នកស្រីខ្វីជាងលៀនពូលោកនិងអ្នកស្រីខ្វីជាងលៀននិងបុតដែលមានវីណានិងស៊ីវម៉េងអោមស៊ីវម៉េងអោមអ្នកស្រីខ្វីកុកជេងពូខ្វីកុកជេងអ្នកស្រីស៊ីជាងម៉ៃស៊ីជាងម៉ៃពូពីប្រទេសអាល្លឺម៉ង់ទីក្រុងគឺ NRW ពូ NRW អសរពេញដឹងថាម៉េចទេញោមអសរ N អសរ RW ពូញោមមានសទ្ធាជ្រះថ្លាណាពីប្រទេសអាល្លឺម៉ង់គឺ
100ដុល្លារកសាងកុដិនិងសាលាប្រសង់វត្តស្លែង100ដុល្លារទៀតកសាងផ្ទះខ្មែរជួយខ្មែរពោហើយនឹង50ដុល្លារសម្រាប់ចាត់ចែងផ្ដល់ជាជំនួយជួយជាលក្ខណៈមនុស្សធម៌ដល់ជនក្រីក្រនិង50ដុល្លារទៀតគឺប្រគេនបច្ច័យ4ជូនដល់អង្គខ្ញុំប្រការណាអាត្មាភាពលួនសុវាតពោអរគុណញាតិញោមដែលមានចិត្តល្អស្អាតពីប្រទេសអាល្លឺម៉ង់ណាមានឧបាសិកាហេងហ៊ុយខេងពោមានញោមប្រុសញោមស្រីខ្វីជាងលៀនវីណាស៊ីវមេងអោមខ្វីកុកជេងស៊ីជាងម៉ៃពោញាតិញោមប្រុសស្រីសំបានសុខចម្រើនសពកាលសពវេលាញាតិញោមពរនេះតតិភាពស្ទឹងជាក្រៃញាតិញោមគឺទឹកកាន់តរិញហូតហែនម្ដងបន្តិចម្ដងបន្តិចហើយពរដល់រដូវប្រាំងគឺអស់ទឹកអលិញតែម្ដងអញ្ចឹងដំណើរការកសាងកុដិនិងសាលាយើងគឺបានជាក់គេហៅថាចិនដើរឡើងទៅជាន់ទី2ហើយញាតិញោមតែមិនទាន់បានចាប់ដើមធ្វើដំបូលទេដោយសារជាងកំពុងតែជាប់រវល់ធ្វើដំបូលកញ្ចក់បន្ទាប់ពីជាងដែកគេតនេពីទីនោះហើយគឺនឹងមកកសាងពូនេះកសាងដបូលកត់ហើយនឹងសាលាពូដោយផ្សារដែកណាប្រកងដែកអណៃគឺសត្វតដែកសត្វច្រើនពូហើយនឹងប្រើក្បឿងគឺម៉ាកខេរ៉ុកពូក្បឿងសកាលិញក្នុង1ម៉ែត្រការ៉េ17ដុល្លារញាតិញោមតាណេនតើមើលដំណើរការកសាងផ្ទះខ្មែរជួយខ្មែរដល់ក្រោយនេះនៅភូមិតរៀមហើយនឹងភូមិភ្នេតហើយនឹងកសាងសាលាឆោទៀនយារ៉ានពូសាលាឆោទៀនគឺយើងកសាងនៅថ្នល់ក្រៅពូថ្នល់ក្រៅគឺសាលាឆោទៀនសាលាសំណាក់សាធារណៈខ្មែរជួយខ្មែរហើយនឹងកសាងផ្ទះដំណើរការផ្ទះទី1ផ្ទះបងប្រុសអាត្មាភាពលួនសុវាតគឺលោកលួនវិញបងលោកលួនវិញនៅភូមិភ្នេតឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបដែលជាគ្រួសារកសិករក្រីក្រហើយនឹងរងគ្រោះច្រើនបងហើយនឹងផ្ទះទី2គឺផ្ទះអ្នកស្រីវិនផ្ទះអ្នកស្រីវិននៅភូមិតារៀមបងភូមិតារៀមឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបក៏ជាគ្រួសារក្រីក្រពោះមិនម៉ាយក្រីក្រហើយប្តីស្លាប់ចោលហើយកូនច្រើនហើយមិនមានលទ្ធភាពពោះរស់នៅបានសមរម្យទេផ្ទះនោះច្រើនពោដូច្នេះអង្គខ្ញុំកណាអាត្មាភាពលូនសវាតក៏អំពាវនាវសັບរស់ជួនដែលមានចិត្តល្អស្អាតសង្វាតធ្វើបុណ្យធ្វើទានហើយយើងកសាងផ្ទះពោះកសាងផ្ទះខ្មែរជួយខ្មែរជូនជូនគាត់ដែរច្រើនពោឥឡូវយើងកំពុងតែទៅមើលណាអរគុណញាតិញោមដែលបានចូលបន់ពោពោច្រើនពោញោមញាតិឥឡូវយើងកំពុងតែធ្វើដំណើរមកពិនិត្យមើលដំណើរការកសាងផ្ទះខ្មែរជួយខ្មែរច្រើនពោពោនេះផ្ទះដែលយើងកំពុងតែនឹងចាប់ផ្ដើមដំណើរការ
អូកសាងដែរគឺផ្ទះអ្នកស្រីវិនច្រើនពោនៅភូមិតារៀមឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបពូននេះបានដឹកតសពូដឹកតសតសខាងក្រោមគឺធ្វើពីថ្មញាតិញោមតសសំងហើយបានដឹកឈើមួយចំនួនមកហើយនេះឈើពូពូននេះមានក្តារខ្លះមានរនូតខ្លះអីខ្លះចឹងទៅច្រើនពូមានតសតសជ្រុងច្រើនពូននេះតសជ្រុងឈើនេះគឺប្រភេទឈើគ្រឿងផ្ទះហើយទិញពីស្រុកលើមកឈើគេប្រងធ្វើផ្ទះដែរហើយគេត្រាំទឹកពូននេះគេត្រាំទឹកណាត្រាំទឹកទៅខ្មៅចឹងញាតិញោមមិនទាន់ឈូសមិនទាន់ស្អីទេបងអញ្ចឹងចាប់ដើមដំណើរការកសាងគឺនៅទីនេះបងនៅទីនេះឥឡូវផ្ទះគាត់រើហើយបងផ្ទះអ្នកស្រីវិនរើទៅនៅខ្ទមខាងនោះបងនៅខ្ទមខាងនោះអូនោះនៅខ្ទមខាងនោះបងសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហោហែទាំងក្នុងប្រទេសក្រៅប្រទេសពោហើយអាត្មាភាពលួនសវ៉ាតសូមសម្ដែងថ្លែងអំណរអគុណនិងជូនបន់ជូនកុសលបានដល់ញោមញាតិដែលបានចូលបន់ណាខ្មែរជួយខ្មែរក្នុងថ្ងៃនេះគឺកសាងកុដិសាលាក្នុងទីអារាមវត្តស្លែងផងកសាងផ្ទះខ្មែរជួយខ្មែរផងចាយទៀនជាជំនួយជួយជាលក្ខណៈមនុស្សធម៌ផងហើយក្នុងនោះក៏កសាងសាលាឆោទៀនផងដែរអញ្ចឹងអរគុណជាហោហែញោមឧបាសិកាអ៊ំម៉ែនញោមឧបាសិកាអ៊ំម៉ែនព្រមទាំងកូនចៅពីភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យឧបាសិកាហេងហ៊ុយខេងឧបាសិកាហេងហ៊ុយខេងពីទីក្រុងបូឈុំវត្តធៀងឆែតប្រទេសអាលម៉ង់ហើយនឹងលោកប្រាក់សវណ្ណោប្រាក់សវណ្ណោនិងអ្នកស្រីហូវណ្ណរីអ្នកស្រីហូវណ្ណរីព្រមទាំងបុតពីប៉ារីសប្រទេសបារាំងលោកអឹងប៊ុនណាតលោកអឹងប៊ុនណាតនិងភរិយាអ្នកស្រីសុកខូចព្រមទាំងបុតពីទីក្រុងរ៉ុកវីលរដ្ឋម៉ារីឡែនសហរដ្ឋអាមេរិកនិងលោកនិងអ្នកស្រីខ្វីជាងលៀនពូខ្វីជាងលៀននិងបុតណាវីណានិងស៊ីវមេងអោមញោមស្រីខ្វីកុកជេងញោមស្រីស៊ីជីងម៉ៃពីប្រទេសអាលម៉ង់ទីក្រុង NRW បងដែលញាតិញោមទាំងអស់គ្នាមានសទ្ធាជាហោហែក្នុងគម្រោងមនុស្សធម៌ខ្មែរជួយខ្មែរក្នុងកិច្ចការកសាងបងកត់ឲ្យនឹងសាលាក្នុងទីអារាមវត្តស្លែងផងកសាងផ្ទះខ្មែរជួយខ្មែរផងហើយក៏កសាងសាលាឆោទៀនផងដែរច្រើនបូនអញ្ចឹងនេះផ្ទះដែលយើងត្រូវកសាងជូនណាអ្នកស្រីវិនដែលជាគ្រួសារកសិករក្រីក្រនៅភូមិតារៀមច្រើនបូនហើយនេះផ្ទះគាត់រើមកស្នាក់បដោះអសន់នៅលើដីគេបូនហើយដីគាត់ខាងនោះបូនដីគាត់ខាងនោះដែលយើងត្រូវធ្វើផ្ទះគឺធ្វើខាងនោះពូនេះតសតេញមកហើយតស12ដើមច្រើនពូតសថ្មខាងក្រោមថ្មកពស់2ម៉ែត្រកន្លះពូ
ហើយឈើក៏យើងបានទិញមកមួយចំនួនដែរញាតិញោមឃើញហើយពរអរគុណញាតិញោមដែលមានសទ្ធាជ្រះថ្លាក្នុងដំណើរការកសាងកុដិនិងសាលាក្នុងទីអារាមវត្តស្លែងក្តីក្នុងការកសាងផ្ទះខ្មែរជួយខ្មែរក្តីកសាងសាលាឆទៀនក្តីពរឲ្យនេះនេនមកពីវត្តស្លែងលោកមកពិនិត្យមើលជាក់ស្ដែងពីដំណើរការកសាងកុដិហើយនឹងសាលាក្តីសាលាឆទៀនក្តីកសាងផ្ទះខ្មែរជួយខ្មែរក្តីច្រើនពរហើយនេនក៏មកជួយដែរញាតិញោមថ្ងៃនេះថ្ងៃសិលអត់ទៅរៀនទេអញ្ចឹងលោកជួយហើយនេះឈើព្រោះឈើនេះគេត្រាំទឹកព្រោះឈើគេទិញធ្វើផ្ទះដែរតែគេលក់ឲ្យយើងមើលអ្នកស្រីវិញសบายចិត្តអត់មើលលើកដៃសាពៀសផងញាតិញោមថាយើងអត់សบายចិត្តតាសบายចិត្តហើយមិនឈើយើងដឹកមកមួយចំនួននេះតែมันគ្រប់ទេឈើនេះណាតែច្រានពោឈើសំបីឈើគ្រឿងចាស់ប៉ុណ្ណេះហ្នឹងក៏អស់លុយមកកណោដែរញាតិញោមគឺរត់ការច្បាប់ផងអីផងរញ៉ៃរញ៉ៃឲ្យយើងអត់ប៉អត់ពុះវាយ៉ាប់ចឹងឯងមីខ្ញុំចង់ឲ្យមីឯងពុកណាមីមួយនៅកំពង់ប្តីវាលប៉ាន់2ខែឯងកូនគេទូចណោដងទេជួយតែយើងមួយហើយជួយតាមតណកាលมันមានលទ្ធភាពជួយគ្រប់គ្នាទេឥឡូវយើងអារម្មណ៍សប្បាយចិត្តមិនដែលថានឹងធ្វើផ្ទះប៉ុន្តែផ្ទះមិនទាន់បានទេពោះគ្រឿងមិនទាន់គ្រប់អរគុណសាប់រស់ជួនមើលអរគុណអង្គស្រីព្រមបានជួយទាំងខ្ញុំខ្ញុំអោសប្បាយចិត្តបាយខ្លាំងណាស់អង្គត្រូវប្រយុទ្ធវិញតទៅមុខគឺញោមឧបាសិកាហេងហ៊ុយខេងញោមឧបាសិកាហេងហ៊ុយខេងនៅទីក្រុងបូឈុំវត្តធៀងឆែតចូលបុណ្យកសាងផ្ទះយើងថ្ងៃនេះ200ប្រហែលជា210 220អីចឹងណាហ្នឹងហើយអញ្ចឹងអរគុណញោមនៅប្រទេសឡំងឧបាសិកាហេងហ៊ុយខេងថាមកត្រូវទេឧបាសិកាហេងហ៊ុយខេងណាហ្នឹងហើយញោមខេងញោមខេងហ្នឹងហើយអញ្ចឹងអរគុណអញ្ចឹងតាណេនទៅមើលកញ្ចោះយើងទៀតទៅមើលសាលាឆោទានយើងទៀតសាទបងប្អូនជនរួមជាតិខ្មែរណាជាហោហែទាំងក្នុងប្រទេសក្រៅប្រទេសព្រោះញាតិញោមឃើញហើយពីដំណើរការនៃការកសាងណាផ្ទះខ្មែរជួយខ្មែរក្តីកសាងកុដិសាលាក្តីនិងកសាងសាលាឆទៀនក្តីព្រោះហើយផ្លូវដែលយើងកំពុងដើរនេះផ្លូវនេះក៏ផ្លូវខ្មែរជួយខ្មែរដែរញាតិញោមផ្លូវខ្មែរជួយខ្មែរដែលយើងបានកសាងរួចរាល់តាំងពីឆ្នាំ2017 18ព្រោះដោយការចាក់ដីសក្តីដីគ្រួសក្រហមក្តីអញ្ចឹងធ្វើឲ្យផ្លូវនេះក៏បានបនបានកសលដល់ញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសច្រើនពូនពេលឥឡូវយើងកំពុងតែធ្វើដំណើរពីកុដិសាលាក្នុងទីអារាមវត្តស្លែងអូចេញមកដល់មើលផ្ទះអ្នកស្រីវិនដំណើរការកសាងហើយបន្ទាប់មកមើលសាលាឆោទៀនព្រោះសាលាឆោទៀននៅថ្នល់ក្រៅព្រោះថ្នល់ក្រៅភូមិភ្នេតឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបញាតិញោមហើយដំណើរការនៃការកសាងសាលាឆោទៀនក៏
កំពុងតែប្រក់ដំបូលដាក់ក្បាច់ដាក់ក្បឿងពោសពគ្រប់ប្រការចឹងដែរចរន្តពោហើយនេះផ្លូវខ្មែរជួយខ្មែរដែលយើងបានកសាងរួចរាល់ណាជាស្ថាពរកន្លងមកផងដែរចរន្តពោពោហើយដំណើរការកសាងគឺចេះតែទៅមុខជាលំដាប់លំដោយគឺមិនថយក្រោយទេចរន្តពោដោយការសាមគ្គីពោដោយការសាមគ្គីខ្មែរជួយខ្មែរគ្រប់ទិសទីទោះបីតែតូចស្ដួយស្ដើងក៏យើងចេះតែបានទទួលជោគជ័យពោសាមគ្គីសាមគ្គីហ្នឹងតបោសុខហើយញាតិញោមពោហើយសាលាឆោទៀនឬក៏កញ្ចោះនេះគឺវានឹងបានជាប្រយោជន៍រាប់សិបឆ្នាំពោអាចថាដល់រយឆ្នាំព្រោះអីសំណង់របស់យើងគឺជាសំណង់រឹងមាំហើយដីនេះក៏មិនមែនជាដីគេហៅថាឯកជនដែរគឺដីយើងបានទទួលពីអន្តតសាញ់និងអ្នកស្រីខិនដោយយើងបានឲ្យបច្ច័យគេចំនួន500ដុល្លារអរគុណញោមប្រុសខុនប៊ុនណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសផងដែរញាតិញោមដែលញាតិញោមមានសទ្ធាជាហោហែសូមចម្រើនពរញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសដែលមានសទ្ធាគឺសេចក្តីជឿជាក់បសាទៈគឺសេចក្តីជ្រះថ្លាព្រមទាំងមុទិតាគឺសេចក្តីត្រេកអររីករាយក្នុងបុណ្យកុសលបានតម្កល់ចិត្តចេតនាជ្រះថ្លាក្នុងទានសិលភាវនាឲ្យមានសទ្ធាណាបានចូលបច្ច័យកំរៃជាបុណ្យដល់ជាគុណល្អឆោមឆាយតែងបងបានសុខចិត្តកាយរិច្រេកក្នុងអត្ថលោកនិងក្នុងលោកខាងនាយសែនរិច្រេកដោយជ័យជោគសម្បូរសម្បត្តិភោគព្រោះបុណ្យយោគយងជួយប្រានសូមអរគុណញាតិញោមដែលបានចូលបុណ្យថ្ងៃនេះមានឧបាសិកាអ៊ុំម៉ែនញោមឧបាសិកាអ៊ុំម៉ែនព្រមទាំងកូនចៅនៅភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យពញោមស្រីឧបាសិកាអ៊ុំម៉ែនព្រមទាំងកូនចៅមានសទ្ធាជ្រះថ្លាចូលបុណ្យកសាងកុដិនិងសាលាវត្តស្លែង500ដុល្លារចូលបុណ្យផ្នែកសកម្មភាពណាការពារប្រៃឈើតាមរយៈអង្គខ្ញុំប្រការណាអាត្មាភាពប្រកេនបច្ច័យ4បូជាជូនណានិងចង្ហាន់វិនជួនផ្សេងផ្សេង
ដល់ប្រសង់ដែលមានចិត្តស្មោះត្រង់ក្នុងកិច្ចការងារសង្គមជាតិតាមរយៈការពៀទឹកដីប្រៃឈើសម្បត្តិធនធានធម្មជាតិនានាពញោមមានសទ្ធា400ដុល្លារហើយនៅប្រកេនបច្ច័យ4ជូនអង្គខ្ញុំប្រការណាអាត្មាភាពលួនសុវត្ថិ50ដុល្លារអរគុណញោមឧបាសិកាអ៊ំម៉ែនបងពីសង្កាត់ផ្សារកណ្ដាលភូមិផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទី2ឧបាសិកាហេងហ៊ុយខេងញោមឧបាសិកាហេងហ៊ុយខេងនិងកូនចៅទីក្រុងបូឈុំវត្តធៀងឆែតប្រទេសអាល្លឺម៉ង់ចូលប៉ុនតូងយូលតូងយូល1 275ដុល្លារកសាងតបូលកុតនិងសាលាជាវក្បឿងណា30ម៉ែត្រការ៉េ500ដុល្លារកសាងផ្ទះខ្មែរជួយខ្មែរជូនអ្នកស្រីវិន225ដុល្លារប្រកេនបច្ច័យ4បូជាជូនអង្គខ្ញុំគណៈអាត្មាភាពលួនសវ៉ាតពោ200ដុល្លារអរគុណណាស់ញោមឧបាសិកាហេងហ៊ុយខេងពីទីក្រុងបូឈុំវត្តធៀងឆែតប្រទេសអាល្លឺម៉ង់ពរទី3លោកប្រាក់សវណ្ណោលោកប្រាក់សវណ្ណោអ្នកស្រីហូវណ្ណារីអ្នកស្រីហូវណ្ណារីព្រមទាំងបុត្រពីទីក្រុងប៉ារីសប្រទេសបារាំងបូជូលប៉ុនជាវក្បឿងកសាងកុដិនិងសាលា100ដុល្លារប្រគេនចង្ហាន់ប្រសង់50ដុល្លារប្រគេនបច្ច័យ4ចំនួន50ដុល្លារអរគុណណាលោកប្រាក់សវណ្ណោនិងអ្នកស្រីហូវណ្ណរីពីប៉ារីសប្រទេសបារាំងច្រើនពោទី4លោកអឹងប៊ុនណាតលោកអឹងប៊ុនណាតនិងភរិយាអ្នកស្រីសុកខូចព្រមទាំងបុត្រពីទីក្រុងរ៉ុកវីលរដ្ឋម៉ារីឡែនសហរដ្ឋអាមេរិកពកសាងតំបូលកុតនិងសាលា170ដុល្លារហើយនឹងជួយជន់ពីការ30ដុល្លារអាត្មាបានចាត់ចែងរួចរាល់ជាស្ថាពរហើយច្រើនពោអរគុណណាស់ញោមប្រុសអឹងប៊ុនណាតអ្នកស្រីសុកខូចបូនទី5លោកនិងអ្នកស្រីខ្វីជាងលៀនខ្វីជាងលៀននិងបុតរីណានិងស៊ីវម៉េងអោមបូនញោមស្រីខ្វីកុកជេងស៊ីជាងម៉ៃញាតិញោមប្រុសស្រីពីប្រទេសអាល្លឺម៉ង់ទីក្រុង NRW ពញោមមានសទ្ធាជ្រះថ្លាកសាងកុដិនិងសាលា100ដុល្លារកសាងផ្ទះខ្មែរជួយខ្មែរ50ដុល្លារផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌ខ្មែរជួយខ្មែរ50ដុល្លារប្រគេនបច្ច័យ4 50ដុល្លារពោលចឹងកសាងកត់ហើយនឹងសាលា100កសាងផ្ទះខ្មែរជួយខ្មែរ100ណាអរគុណញោមខ្វីជាងលៀនរីណាស៊ីវមេងអោមខ្វីកុកជេងស៊ីជាងម៉ៃពីប្រទេសអាល្លឺម៉ង់ច្រើនពោពោញាតញោមឃើញហើយដំណើរការកសាងគឺជាងកំពុងតលៀបក្បាច់ព្រោះជាងកំពុងតលៀបក្បាច់ដើម្បីឲ្យឆាប់បានសម្រេចគឺជាងក៏ប្រឹងប្រែងដែរច្រើនពោជាងក៏ប្រឹងប្រែងហើយញាតិញោមក៏ខ្នះខ្នែងចូលប៉ុនព្រោះជាហោហែផងដែរហើយនោះណេនវត្តស្លែងលោកមកជួយព្រោះមកជួយលៀបថ្នាំលៀបអីចឹងទៅព្រោះ
គឺបានបនបានកសលទាំងអស់គ្នាញាតិញោមក៏បានបនអាត្មានេះក៏បានបនហើយនេនវត្តស្លែងក៏បានបនកសលដែរញាតិញោមអឺឡើងឲ្យល្អវើយប្រយ័ត្នធ្លាកចងក្បិនយ៉ាងឲ្យស្រួលបូលផងប្រយ័ត្នចាញ់ជីងជក់អើចាញ់ទឹកកែជីងជីងជក់អឺច្រានពោញញោមដំណើរការកសាងសាលាឆោទៀននេះគឺអឺរៀបចំបំពាក់ក្បឿងបំពាក់ក្បាច់បងចិត្តបានសម្រាប់ជោគជ័យ 100% ហើយច្រានពោអញ្ចឹងអរគុណណាស់ញាតិញោមដែលតែងតែមានសទ្ធាចូលបុណ្យខ្មែរជួយខ្មែរជាហោហែតាមរយៈអង្គខ្ញុំប្រកាសណាអាត្មាភាពលួនសុវាតបងហើយដែលខិតខំសង្វាតកសាងការពារណាសិទ្ធិមនុស្សសត្វសម្បត្តិធនធានធម្មជាតិទឹកដីព្រៃឈើសត្វព្រៃដើម្បីសុខសន្តិភាពទាំងអស់គ្នាសុខសន្តិភាពទាំងមនុស្សសុខសន្តិភាពទាំងសត្វសុខសន្តិភាពទាំងទឹកដីព្រៃឈើពលសុខទាំងអស់គ្នាសុខទាំងយើងសុខទាំងគេអានឹងបានគេហៅថាសន្តិភាពពិតប្រកបពលអញ្ចឹងមានតែការធ្វើបុណ្យទេណដ្ឋិសន្តិបរังសុខខាងសេចក្តីសុខដតីក្រៅពីសេចក្តីស្ងប់មិនមានឡើយពោស្អាតញញញោមសាលាឆោទានយើងដាក់ព្រំមុខ4គឺតំណាងឲ្យព្រំវិហារធម៌ទាំង4មានមេត្តាករុណាមុទិតានិងឧបេក្ខាចរានពោហើយកពូលព្រំមុខ4គឺព្រំវិហារធម៌ទាំង4ហើយប្រាសាទបាយ័នណាបាយ័នមុខ4នោះចរានពោពោហើយសំណងនេះគឺជាប់អាចថា100ឆ្នាំច្រើនពោហើយនឹងតកូនតចៅណាទៅមុខទៀតព្រោះដីនេះគឺយើងបានផ្ដាច់ចេញពីដីឯកជនមកជាដីសាធារណៈអស់ហើយជាងអត់មាននរណាមករំលោភមករំលាយឲ្យបានទេគឺជាដីសម្រាប់ជាតិសាសនាណាទាំងអស់គ្នាហើយបំរើឲ្យផលប្រយោជន៍រួមហើយក៏បន់កុសលមេផលបានដល់អញ្ញោមញាតពុទ្ធបរិស័ទបងប្អូនជួនរួមជាតិផងដែរចរានពោអាចធ្វើដំណើរដើរហើរជ្រុកកំដៅជ្រុកទឹកភ្លៀងចរានពោធំដែរចរានពោមិនតូចទេហើយយើងនៅដាំកូនឈើដាំអីទៀតបងដាំកូនឈើជាមនុស្សទៀតបងពូខានេះក្បឿងញោមនេះក្បឿងដែលញាតិញោមចូលទិញក្បឿងហ្នឹងគឺម៉ាក់ខេរ៉ុកហ្នឹងឯងពូសាលាឆោទៀននេះយើងប្រក់អស់75ម៉ែត្រការ៉េពូអរគុណញោមប្រុសខុនប៊ូណាញោមស្រីខុនសៃយ៉ាណាព្រមទាំងបុត្រពេ
ីទីក្រុងស៊ូរិចប្រទេសស្វីសផងដែរញាតិញោមដែលជាហូហាយញោមមានសទ្ធាគ្រប់ផ្នែកទាំងកសាងកុដិសាលាផ្លូវថ្នល់ម្ដងទឹកស្រះស្ពានសាលារៀនវត្តអារាមកសាងសាលាឆោទៀនសពគ្រប់ប្រការញោមអាយុវណ្ណៈសុខៈពលៈកើតមានដល់លោកនេះទាំងឡាយបានសុខសប្បាយសពកាលសពវេលាសូមអនុមោទនាញាតិញោមអចរានពោញញញោមឥឡូវយើងកំពុងតែបន្តដំណើរបន្ទាប់ពីចេញពីមើលកញ្ចក់សាលាឆោទៀនសាធារណៈខ្មែរជឿខ្មែររួចឥឡូវយើងបន្តដំណើរមកមើលដំណើរការកសាងផ្ទះខ្មែរជឿខ្មែរជួនបងប្រុសអាត្មាភាពលួនសវ៉ាតគឺលោកលួនវិញនៅភូមិភ្នេតឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបនៃរសៀលថ្ងៃ17មករា2020ញាតិញោមហើយនៅវត្តស្លែងលោកមកជួយចាក់ជួយជោកជួយជូនអូអាត់ដៃស៊ីម៉ង់ផ្សេងច្រើនពោព្រោះហើយនេះគឺដំណើរការចាក់តសកសាងផ្ទះព្រោះខ្មែរជួយខ្មែរជួនបងប្រុសអាត្មាភាពលួនសវ៉ាតគឺលោកលួនវិញព្រោះនៅភូមិភ្នេតព្រោះពោសូមចម្រើនពរញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហោហែទាំងក្នុងប្រទេសក្រៅប្រទេសដែលបានចូលបុណ្យពោចូលបុណ្យកសាងកុដិសាលាក្នុងទីអារាមវត្តស្លែងពោឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបកសាងផ្ទះខ្មែរជួយខ្មែរជាហោហែកសាងសាលាឆោទៀនផងដែរពោអរគុណយោមឧបាសិកាអ៊ុំម៉ែនយោមស្រីឧបាសិកាអ៊ុំម៉ែនពីភូមិផ្សារកណ្ដាលពោភូមិផ្សារកណ្ដាលព
ោសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបងញោមស្រីឧបាសិកាអ៊ុំម៉ែនព្រមទាំងកូនចៅមានសទ្ធាជ្រះថ្លាកសាងតំបូលកុដិហើយនិងសាលាក្នុងទីអារាមវត្តស្លែងពោចំនួន500ដុល្លារហើយនឹងសម្រាប់ប្រគេនចង្ហាន់និងបច្ច័យ4ជូនដល់ព្រះសង្ឃណាការពីប្រៃឈើចំនួន400ដុល្លារប្រគេនបច្ច័យ4ជូនអង្គខ្ញុំគណៈអាត្មាភាពលួនសវ៉ាតពោ50ដុល្លារអរគុណផងដែរណាញោមឧបាសិកាអ៊ុំម៉ែនពោនៅសង្កាត់ផ្សារកណ្ដាលភូមិផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យពោទី2ឧបាសិកាហេងហ៊ុយខេងញោមឧបាសិកាហេងហ៊ុយខេងនិងកូនចៅពីទីក្រុងបូឈុំវត្តថាំងឆែតប្រទេសអាល្លឺម៉ង់បូជូលប៉ុនតេញតូងយងតំកល់ទុកក្រៅមលប់ឈើក្នុងទីរាមវត្តស្លែងចំនួន1តម្លៃ275ដុល្លារកសាងដំបូលកុដិនិងសាលាជាវជាក្បឿង500ដុល្លារចំនួន30ម៉ែត្រការ៉េពូហើយនគរសាងផ្ទះខ្មែរជួយខ្មែរជួនអ្នកស្រីវិន225ដុល្លារប្រគេនបច្ច័យ4ជួនអង្គខ្ញុំគណៈអាត្មាភាពលួនសវ៉ាតចំនួន200ដុល្លារអរគុណណាស់ញោមឧបាសិកាហេងហ៊ុយខេងនៅទីក្រុងបូឈុំវត្តថាំងឆែតប្រទេសអាល្លឺម៉ង់ដែលជានិច្ចកាលតែងតែមានសទ្ធាជ្រះថ្លាទី3លោកប្រាក់សវណ្ណោលោកប្រាក់សវណ្ណោនិងអ្នកស្រីហូវណ្ណារីពោលោកប្រាក់សវណ្ណោនិងអ្នកស្រីហូវណ្ណារីព្រមទាំងបុតពីប៉ារីសប្រទេសបារាំងមានសទ្ធាជ្រះថ្លាចូលបុណ្យជាវក្បឿងណាកសាងតំបូលកុដិនិងសាលា100ដុល្លារប្រគេនចង្ហាន់ពោ50ដុល្លារប្រគេនបច្ច័យ4ជូនអាត្មាភាពលួនសុវាតពោចំនួន50ដុល្លារ4លោកអឹងប៊ុនណាតលោកអឹងប៊ុនណាតនិងភរិយាអ្នកស្រីសុកខូចពលអ្នកស្រីសុកខូចព្រមទាំងបុតពីរ៉ុកវីលទីក្រុងរ៉ុកវីលរដ្ឋម៉ារីឡែនសហរដ្ឋអាមេរិកកសាងតំបូលកុដិនិងសាលា170ដុល្លារអរគុណលោកហើយនិងអ្នកស្រីណាខ្វីជាងលៀននិងបុតរីណាណានិងស៊ីវមេងអោមអ្នកស្រីខ្វីកុកជេងអ្នកស្រីស៊ីជាងមីពីប្រទេសអាល្លឺម៉ង់ពោក្រុង NRW ពោ NRW មានសទ្ធាជ្រះថ្លា100ដុល្លារសម្រាប់កសាងកុដិនិងសាលាវត្តស្លែង100ដុល្លារសម្រាប់កសាងផ្ទះខ្មែរជួយខ្មែរនិង50ដុល្លារផ្ដល់ជាជំនួយជួយដល់ជនក្រីក្រ50ដុល្លារទៀតគឺប្រគេនបច្ច័យ4ជូនដល់អង្គខ្ញុំគណៈអាត្មាភាពលួនសុវាតពោអាយុវណ្ណៈសុខៈពលៈកានមានដល់លោកអ្នកទាំងឡាយសូមបានសុខសប្បាយសពកាលសពវេលាសូមអនុមោទនាញាតិញោមពោហើយការកសាងផ្ទះខ្មែរជួយខ្មែរនេះគឺមាន2គម្រោងឥឡូវនេះគម្រោងផ្ទះទី1គឺផ្ទះនេះឯងផ្ទះបងប្រអាត្មាភាពលួនសុវាតហើយជាការចូលរួមវិភាកទានពីអង្គខ្ញុំគណៈអាត្មាភាពផងពីបងអាត្មាផងហើយក៏សូមអំពាវនាវដល់សប្បុរសជនទាំងក្នុងប្រទេសក្រៅប្រទេសជួយផងដែរ
ើយជាហូរហើយយើងកំពុងតែចាក់តសខាងក្រោមគឺថ្មញាតិញោមឃើញហើយពោហើយការធ្វើបន់ព្រោះការធ្វើបន់គឺទោះជាយើងធ្វើចំពោះមនុស្សក៏បានបន់ចំពោះសត្វក៏បានបន់ចំពោះប្រៃឈើក៏បានបន់ហើយក្នុងនោះគឺធ្វើក្នុងវត្តក៏បានបន់ធ្វើបន់កសាងផ្ទះខ្មែរជួយខ្មែរនោះក៏បានបន់ដូចគ្នាញាតិញោមអូអរអគុណណាស់ញាតិញោមដែលបានចូលបន់ថ្ងៃនេះណាអាត្មាភាពមានសេចក្តីសោមនស្សរីករាយឥតឧបមាដោយឃើញថាសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសក្រៅប្រទេសគឺជនិច្ចកាលតែងតែបានរួមចំណែកចែករំលែកការផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌ដល់ជនក្រីក្រជនចាស់ជរាកុមារកំព្រាតេញកွမ်းសម្ភារៈសិក្សាចាយសាសាឡាតេញកបូនស្បៀងអាហារផ្សេងផ្សេងចាយដល់ជនក្រីក្រដែលគ្មានដីធ្វើស្រែហើយអរគុណផងដែរក្នុងកិច្ចការការធ្វើបន់ខ្មែរជួយខ្មែរមានការកសាងកុដិសាលាបូផ្លូវថ្នល់ម្ដងទឹកស្រះស្ពានសាលារៀននិងវត្តអារាមផ្សេងផ្សេងជាស្ដែងដោយយើងកំពុងតកសាងកត់ហើយនឹងសាលាដែលមានកពស់2ជាន់ក្នុងទីអារាមវត្តស្លែងបងហើយនឹងការកសាងបូកញ្ចោះឬក៏សាលាសំណាក់សាធារណៈខ្មែរជួយខ្មែរជាដើមបូហើយអរគុណណាស់ញាតិញោមថ្ងៃនេះគឺ17មករា2020សំញាតិញោមប្រុសស្រីបានសំប្រកបជួបប្រទះដោយពុទ្ធពលទាំងឡាយ5ប្រការអាយុវណ្ណៈសុខៈពលៈនឹងបដិភិណៈកំបីឃ្លៀងឃ្លាតឡាយសូមអនុមោទនាច្រានពោញាតិញោមចឹងដំណើរការនៃការកសាងពោទៀងកត់ទៀងសាលាទៀងសាលាឈរទៀនទៀងការកសាងផ្ទះខ្មែរជុំខ្មែរជាហោហែគឺបានដំណើរការទៅជាលំដាប់លំដោយពោចឹងសូមអរបានបនបានកសលដល់ញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតិក្នុងប្រទេសក្រៅប្រទេសព្រោះគេបានចូលបនទៀងប្រមាណសូមបានសុខសេនសានពោអាយុវណ្ណៈសុខៈកលៈកម្មៀនមនុស្សនេះទាំងឡាយសូមបានសុខសបាយសតកាលសតិលាសូមអរគុណលើផ្លូវខ្មែរជួយខ្មែរយើងតែបានកសាងរួចរាល់ជាស្ថាពរផងដែរតែដឹកនាំកសាងដោយអង្គខ្ញុំប្រកាសអនុញ្ញាតស្ថាបនិកលោកសុខបាន